េងប្រមាណអ្នកអ្នកសាគមមកហៅមកអង្គុយចំកណ្ដាលទៅពូពូនៅខាងសណុកសួរពូពូអង្គុយជុំវិញសណុកសួរនឹងគេហៅអីគេទឹកទឹកកលេមេកុងហ៎ចាគាត់អង្គុយកណ្ដាលនេះអង្គុយមកជួរនេះអ្នកសាគមអ្ហ៎មកកុយមកកុំបងមកបង